សួស្តីលោកអ្នកនាងមានស្ដាប់នឹងទស្សនាកម្មវិធីជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី14ខែកក្កដាត្រូវជាថ្ងៃ5កើតខែទុតិយាសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2021ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃចលនានិស្សិតនៅក្រៅប្រទេសថាលោកហ៊ុនសែនកំពុងប្រឈមមុខបញ្ហាធំៗដែលនាំឲ្យគណៈបកកណ្ដាលអំណាចប្រេះបែកជាពីរក្រុមអ្នកឃ្លាំមើលសង្គមថាការស្នើឲ្យដកចេញនៅអនុក្រឹត្យកាតព្វកិច្ចវ៉ាក់សាំងដើម្បីធានាសិទ្ធិពលរដ្ឋគឺជារឿងត្រឹមត្រូវតើអ្នកនយោបាយណាខ្លះដែលត្រូវចេញមុខសុំទោសបណ្ឌិតកែមលីដែលនឹងគ្រួសាររបស់បណ្ឌិតកែមលីជាទីសាធារណៈប្រទេសកម្ពុជាប្រកាសផ្អាកការធ្វើដំណើរចេញចូលឆ្លងកាត់ព្រំដែនកម្ពុជាវៀតណាមរយៈពេល1ខែដើម្បីបង្ការការឆ្លងជំងឺ COVID-19 រដ្ឋកុម្មុយនីសគួយបាធ្លាក់ក្នុងចលនាប្រជាជនទាមទារបញ្ចប់របបផ្ដាច់ការមួយនេះរួមនឹងកម្មវិធី Idea Talk តទៅទៀតនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យហៅកាត់ថា SMD ព្រមានថាលោកហ៊ុនសែនកំពុងប្រឈមមុខបញ្ហាធំ3ក្នុងការដឹកនាំប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះទី1គឺទំនាក់ទំនងការបរទេសមិនបានល្អទី2បញ្ហាបែកបាក់ផ្ទៃក្នុងជាតិនិងទី3បញ្ហាបែកបាក់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជារបស់លោកផ្ទាល់ផងដែរក្រុមនេះអះអាងថាមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនកំពុងលេងល្បែងនយោបាយដើម្បីបន្តអំណាចវងត្រកូលរបស់ខ្លួនមិនគិតអំពីផលប្រយោជន៍ជាតិនិងប្រជាជននោះឡើយសេចក្តីថ្លែងការណ៍របស់ក្រុមចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យដែលបានចេញផ្សាយជាសាធារណៈកាលនៅថ្ងៃទី14ខែកក្កដាឆ្នាំ2021នេះថាវៀតណាមនឹងបង្កើនសកម្មភាពយាយីលើអធិបតេយ្យជាតិនិងនយោបាយនៅកម្ពុជាកាន់តែខ្លាំងឡើងដែលធ្វើឲ្យប៉ះពាល់ដល់អំណាចរបស់លោកហ៊ុនសែននៅទាំងក្នុងគណៈបកប្រជាជននិងក្នុងរដ្ឋាភិបាលរបស់លោកក្រៅពីនេះទៀតប្រទេសចិននឹងចម្រាញ់យកផលចំណេញពីការវិនិយោគទុនរបស់ខ្លួននៅកម្ពុជាប៉ុន្តែប្រសិនបើចិនជួបឧបសគ្គចំពោះផលចំណេញរបស់គេឬមើលឃើញថាកម្ពុជាមិនមានសក្តានុពលដល់សន្តិសុខជាតិនិងពាណិជ្ជកម្មរបស់ខ្លួនពួកគេនឹងពិចារណាដកខ្លួនពីការគ្រប់គ្រងលោកហ៊ុនសែនជាមិនខានដោយឡែកប្រទេសលោកសេរីនឹងបន្តដាក់សម្ពាធតាមរយៈនៃការកាត់បន្ថយទំនាក់ទំនងការទូតពាណិជ្ជកម្មនិងបង្កើនការដាក់ទណ្ឌកម្មលើបុគ្គលនិងការទប់ស្កាត់ការបង្វិលសាច់ប្រាក់ចេញចូលជាមួយកម្ពុជាផងដែរប្រភពដដែលអះអាងថានៅពេលដែលមហាអំណាចចិនដកខ្លួនលោកសេរីក៏ដាក់ទណ្ឌកម្មហើយរដ្ឋាភិបាលលោកហ៊ុនសែននឹងជួបវិបត្តិផ្ទៃក្នុងជាតិធ្ងន់ធ្ងរមិនខានដូចជាគ្មានប្រាក់ខែបើកជូនមន្ត្រីរាជការបំណុលបរទេសកាន់តែកើនឡើងការធ្លាក់ចុះនៃការវិនិយោគទុនដោយផ្ទាល់ពីបរទេសអត្រាការប្រាក់នៃបំណុលបរទេសកាន់តែឡើងខ្ពស់ថែមទៀតលើសពីនេះទៀតភាពអត់ការងារធ្វើនឹងកាន់តែកើនឡើងការបង្វិលលុយពីបរទេសពីប្រទេសលោកសេរីមានការរឹតបន្តឹងពលករចំណាក់ស្រុកនឹងវិលទៅស្រុកកំណើតវិញដោយសារបញ្ហា COVID-19 ការបង្ក្រាបទៅលើសកម្មជនប្រជាធិបតេយ្យនឹងកើនឡើងហើយការរឹបអូសទ្រព្យសម្បត្តិពីក្រមអង្គការដើម្បីដោះស្រាយបំណុលបរទេសឬសម្រាប់បើកប្រាក់ខែជូនមន្ត្រីរាជការនិងការចំណាយចាំបាច់ថ្នាក់ជាតិនានាច្បាស់ជានឹងត្រូវអនុវត្តជាមិនខានក្រុមនេះបញ្ជាក់ថានៅពេលដែលបញ្ហាធំទាំងពីរខាងលើបានកើតឡើងនឹងធ្វើឲ្យអ្នកដែលមានអំណាចក្នុងជួរគណៈបកប្រជាជនកម្ពុជាប្រឈមមុខដាក់គ្នាដោយជៀសមិនផុតនោះទេដូច្នេះផែនការផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅឲ្យកូនប្រុសរបស់លោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតនឹងជួបឧបសគ្គកាន់តែខ្លាំងលើសពីនេះការមិនពេញចិត្តចំពោះការដឹកនាំរបស់លោកហ៊ុនសែននៅក្នុងជួរបកប្រជាជនបកកណ្ដាលអំណាចកាន់តែកើនឡើងហើយបញ្ហាស្មុគស្មាញទាំងនេះអាចនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាឈានដល់ដំណាក់កាលប្រេះបែកជាពីរប្រសិនបើពុំមានដំណោះស្រាយទាន់ពេលទេនោះអង្គចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យ SMD គូសបញ្ជាក់ថានៅពេលគណៈបកប្រជាជនកម្ពុជាបែកជាពីរលោកសខេងនឹងក្លាយជាមេដឹកនាំប្រឆាំងមួយរូបដ៏មានឥទ្ធិពលនិងមានប្រជាប្រិយភាពខ្លាំងបំផុតប្រសិនបើគាត់សម្រេចចិត្តតទល់នយោបាយជាមួយនឹងលោកហ៊ុនសែនទៅថ្ងៃមុខទោះជាយ៉ាងណាក្តីកាលពីចុងខែធ្នូឆ្នាំ2020កន្លងទៅប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានអួតថាគ្មានអ្នកណាអាចមកផ្ដួលរំលំរដ្ឋាភិបាលរបស់លោកបានឡើយដូច្នេះលោកនឹងបន្តធ្វើនាយករដ្ឋមន្ត្រីរហូតដល់ឆ្នាំ2030ឯណោះលោកហ៊ុនសែនក៏បានបង្ហាញមោទនភាពផងដែរក្រោមការដឹកនាំដ៏ឆ្លៀតវៃរបស់លោកដែលពោរពេញទៅដោយបទពិសោធន៍ក្នុងតំណែងជានាយករដ្ឋមន្ត្រីជាង
រយៈពេលជាង30ឆ្នាំមកនេះបានដឹកនាំប្រទេសកម្ពុជាឲ្យមានការកសាងអភិវឌ្ឍមានការរីកចម្រើនលើគ្រប់វិស័យនិងមានមុខមាត់លើឆាកអន្តរជាតិជាច្រើនមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកមេឃសវណ្ណរាធ្លាប់បានរិះគន់ថាវប្បធម៌ក្រាញអំណាចនេះមិនមានផលប្រយោជន៍សម្រាប់សង្គមកម្ពុជានោះទេតែផ្ទុយទៅវិញវានឹងធ្វើឲ្យប្រព័ន្ធដឹកនាំរដ្ឋនៅកម្ពុជាคล้ายជាប្រព័ន្ធផ្ដាច់ការប្រព័ន្ធដែលបង្កើតនៅអំពើពុករលួយអយុត្តិធម៌សង្គមបង្កើតបកពួកគ្រួសារនិយមនិងឈានទៅរកការបន្តអំណាចដល់វង្សត្រកូលថែមទៀតទាក់ទិននឹងបញ្ហានេះកាលពីដើមឆ្នាំ2021គេហទំព័រ List of current longest ruling leaders បានចេញផ្សាយថាលោកហ៊ុនសែនជាមេដឹកនាំម្នាក់ក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំង5ដែលកាន់កាប់អំណាចយូរជាងគេនៅលើពិភពលោកក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សសម្ដែងការគាំទ្រទាំងស្រុងទៅនឹងការលើកឡើងរបស់អ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិស្ដីអំពីការស្នើឲ្យដកចេញនៅអនុក្រឹត្យកាតព្វកិច្ចវ៉ាក់សាំងនិងវិធានការផ្សេងដើម្បីធានាភាពស្របគ្នាជាមួយនឹងបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិការគ្រប់គ្រងនេះកើតឡើងបន្ទាប់ពីក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានផ្ញើលិខិតទៅកាន់រដ្ឋាភិបាលកម្ពុជាស្ដីអំពីការស្នើឲ្យលុបចេញនៅអនុក្រឹត្យស្ដីអំពីកាតព្វកិច្ចក្នុងការទទួលបានការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 កាលពីពេលថ្មីៗនេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោក$10,000បានប្រាប់សារព័ត៌មានទៅ Cambodia Daily នឹងនៅថ្ងៃទី14ខែកក្កដានេះថាដើម្បីលើកកម្ពស់ការអនុវត្តសិទ្ធិមនុស្សនិងការធានានៅសុខភាពសាធារណៈជូនពលរដ្ឋឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលកម្ពុជាគួរតែផ្ដល់នៅទំនុកចិត្តដល់ប្រជាពលរដ្ឋមន្ត្រីរាជការជាងការអនុវត្តដោយការចាប់បង្ខំលោកអះអាងថាអនុក្រឹត្យស្ដីអំពីកាតព្វកិច្ចវ៉ាក់សាំងដែលចេញផ្សាយដោយប្រមុខរដ្ឋាភិបាលប្រទេសកម្ពុជាកាលពីពេលកន្លងទៅគឺផ្ទុយទាំងស្រុងទៅនឹងលិខិតតបកសិទ្ធិមនុស្សអន្តរជាតិជាពិសេសផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាផងដែរដូច្នេះរដ្ឋាភិបាលគួរតែពិចារណាដកអនុក្រឹត្យនោះចេញដើម្បីធានានៅសិទ្ធិសេរីភាពក្នុងការទទួលយកសេវាសាធារណៈដោយគ្មានការបង្ខិតបង្ខំលោក$10,000បញ្ជាក់ថាបញ្ហាសុខភាពគឺជាសិទ្ធិរបស់បុគ្គលម្នាក់ៗក្នុងការសម្រេចចិត្តទទួលយកថាតើពលរដ្ឋសម្រាប់ទទួលយកបែបណាប៉ុន្តែរដ្ឋាភិបាលមានកាតព្វកិច្ចពន្យល់និងផ្សព្វផ្សាយអំពីប្រសិទ្ធភាពនៃសេវាសាធារណៈរបស់ខ្លួនដែលនឹងត្រូវផ្ដល់ជូនប្រជាពលរដ្ឋប៉ុណ្ណោះបន្ថែមពីនេះរដ្ឋត្រូវធានានៅសេវាសាធារណៈនេះដែលអាចផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋគ្រប់ពេលជាជាងការធ្វើច្បាប់ដើម្បីចាប់បង្ខំឲ្យទទួលយកព្រោះជាការអនុវត្តបែបនេះមិនត្រឹមត្រូវចំពោះប្រទេសដែលអនុវត្តប្រព័ន្ធលទ្ធិប្រជាធិបតេយ្យនោះទេកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2021អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកវិទិតមុនថាផនបានលើកឡើងនៅលិខិតរបស់អ្នកជំនាញសិទ្ធិមនុស្សពីអង្គការសហប្រជាជាតិ2រូបដែលបានផ្ញើទៅកាន់រដ្ឋាភិបាលប្រទេសកម្ពុជាឲ្យដកចេញនៅអនុក្រឹត្យស្ដីអំពីកាតព្វកិច្ចក្នុងការទទួលចាក់វ៉ាក់សាំងការពារជំងឺ COVID-19 កាលពីពេលថ្មីៗនេះប្រពន្ធដដែលអះអាងថាក្រុមអ្នកជំនាញសិទ្ធិមនុស្សសង្កត់ធ្ងន់ថាអនុក្រឹត្យស្ដីអំពីកាតព្វកិច្ចក្នុងការទទួលការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នេះមានលក្ខណៈផ្ទុយនឹងបទបញ្ញត្តិនៃលិខិតតបកសិទ្ធិមនុស្សអន្តរជាតិជាពិសេសកតិកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ដែលកម្ពុជាជារដ្ឋភាគីបានផ្ដល់សេចក្ដីបានលើច្បាប់ទាំងនេះផងដែរអ្នករាយការណ៍ពិសេសរូបនេះបញ្ជាក់ថាអ្នកជំនាញសិទ្ធិមនុស្សពីអង្គការសហប្រជាជាតិទាំងនោះស្នើយ៉ាងទទូចដល់រដ្ឋាភិបាលប្រទេសកម្ពុជាឲ្យពិចារណាលើការដកហូតអនុក្រឹត្យឬចាត់វិធានការផ្សេងដើម្បីធានាភាពស្របគ្នាជាមួយនឹងបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិជាធរមានលោកហ៊ុនសែនសម្រាប់ដាក់ចេញនៅអនុក្រឹត្យស្ដីអំពីកាតព្វកិច្ចក្នុងការទទួលការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 កាលពីថ្ងៃទី11ខែមេសាឆ្នាំ2021ដែលមាន5ជំពូក8មាត្រាក្នុងនោះមាត្រាទី5នៃអនុក្រឹត្យនេះបានចែងថាអ្នកដែលកិច្ចវេះមិនព្រមចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 នឹងត្រូវទទួលទណ្ឌកម្មស្របតាមច្បាប់និងបទបញ្ញត្តិជាធរមានជុំវិញបញ្ហានេះកាលពីដើមខែមេសាឆ្នាំ2021ប្រមុខរដ្ឋាភិបាលប្រទេសកម្ពុជាធ្លាប់បានគម្រាមដកតំណែងចំពោះមន្ត្រីរាជការណាដែលមានបំណងកិច្ចវេះពីការចាក់វ៉ាក់សាំងតាមការណែនាំរបស់រដ្ឋាភិបាលបញ្ហានេះត្រូវគេមើលឃើញថាមន្ត្រីរាជការជាន់ខ្ពស់តាមក្រសួងស្ថាប័នទាំងអស់ចេញបញ្ជាទៅកាន់មន្ត្រីរាជការពេញសិទ្ធិនិងមន្ត្រីកិច្ចសន្យាគ្រប់គ្នា
ដែលមិនទាន់បានចាក់វ៉ាក់សាំងឲ្យប្រមូលនិងផ្ដល់ឈ្មោះទៅឲ្យក្រសួងសាធារណៈសុខាភិបាលជាបន្ទាន់ក្រោមហេតុផលធ្វើការណែនាំរបស់នាយករដ្ឋមន្ត្រីក្រុមអ្នកសង្កេតការណ៍អះអាងថាបន្ទាប់ពីមានការគម្រាមកំហែងដល់របស់លោកហ៊ុនសែនរួចមកគឺមន្ត្រីរាជការតាមស្ថាប័ននិងក្រសួងនានាបានសម្រុកទៅចាក់វ៉ាក់សាំងយ៉ាងប្រញាប់ប្រញាល់លើសពីនេះក៏មានការតាមដានយ៉ាងស្អិតពីមន្ត្រីថ្នាក់ដឹកនាំតាមស្ថាប័នពីក្រសួងរហូតដល់ថ្នាក់មូលដ្ឋានផងដែរជាងនេះទៅទៀតនៅតាមទីតាំងចាក់ថ្នាំបង្ការជំងឺ COVID-19 គឺមានមន្ត្រីតាមក្រសួងនីមួយៗរងចាំកត់ឈ្មោះស្រង់ទិន្នន័យតាមអង្គភាពក្នុងមូលដ្ឋានរៀងខ្លួនដើម្បីបញ្ជូនសេចក្តីរាយការណ៍នោះទៅថ្នាក់លើតាមបទបញ្ជាទៀតផងលោកនាងជាទីមេត្រីយើងមានកម្មវិធីពិសេសនៅថ្ងៃនេះជាការកិច្ចសម្ភាសនៅក្នុងកម្មវិធី Idea Talk ជាមួយនឹងមេធាវីអាមេរិកដែលយើងនឹងនិយាយជាភាសាអង់គ្លេសហើយខ្ញុំនឹងព្យាយាមបកប្រែដោយសង្ខេបខ្លឹមសារដែលលោកមានប្រសាសន៍ទាក់ទិននឹងប្រធានបទថាតើពាណិជ្ជកម្មនិងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកអាចឈានដល់ដំណាក់កាលជូរចត់ដែរឬទេក្រោយកិច្ចប្រជុំសហរដ្ឋអាមេរិកអាស៊ានតាមប្រព័ន្ធបណ្ដាញនៅថ្ងៃពុធនេះ បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន Cambodia Daily ហើយរាត្រីនេះវាគ្មិនរបស់យើងគឺលោកមេធាវី Mark Morstein មេធាវីនៃក្រុមហ៊ុនមេធាវី Office Kerman ក្នុងរដ្ឋ Virginia សហរដ្ឋអាមេរិកលោកនឹងពិភាក្សាលើប្រធានបទស្ដីអំពីថាតើវិស័យពាណិជ្ជកម្មនិងការទូតរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកអាចឈានដល់ដំណាក់កាលជូរចត់ដែរឬទេក្រោយកិច្ចប្រជុំសហរដ្ឋអាមេរិកអាស៊ានតាមប្រព័ន្ធអន្តរបណ្ដាញនៅថ្ងៃពុធនេះប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh Good morning to you, Mark. Good morning. How are you? Nice to see you again. Thank you. I'm okay. Thank you. About yourself? Good. Good. Thank you for spending some time with us today. It's my Yeah. This morning, Cambodia time, a virtual conference was held between the 10 ASEAN foreign ministers and the U.S. Secretary of State, Anthony Blinken, to focus on U.S.-ASEAN relations and tensions in the South China Seas. Before asking you for your perspective on regional security and threat to free maritime navigation, I'd like to focus on U.S.-Cambodia relations. Recently, the Biden administration terminated funds to protect the country's rainforest and environment, then the military aid to the country, affecting Cambodian military cadets on U.S. scholarship at U.S. military academies. The U.S. has threatened to suspend trade privileges, the Generalized System of Preferences, GSP, because the government of Cambodia has not lived up to its commitments to uphold the democratic principles enshrined in international treaties and its constitution. My first question to you, what do you see coming out of this U.S.-ASEAN conference that Cambodia will benefit as a member of the regional grouping? Well, to begin with, I think the ASEAN was originally created and I think really stewarded by the United States, and it was designed originally as an alliance. I think the purpose of it was similar to the Marshall Plan in Europe, and the idea, and NATO, quite frankly, and the idea was self-protection, trade, security, and so forth. I think the goal of the United States was always, and I think of the Western countries, was always to try to promote democracy in Southeast Asia. I think what's happened, despite the fact that there are many common interests, in terms of trade, in terms of other interests, there are still a number of concerns with regard to the restoration of democracy in many of the ASEAN countries. You have Cambodia that essentially is a one-party state now.
You have Thailand that is basically being run, is being run essentially by the army. Yeah. And you also have Myanmar that obviously has some serious problems. They're all members, technically of ASEAN, and of course, Vietnam. Vietnam, while it's moving toward a more open, trading, it's still technically a communist country. So, I think what you have is essentially, I think what the State Department has called, backsliding by Cambodia. There is a need, a requirement, I think, for the countries themselves to recognize that for United States aid and assistance, there have to be, clear indications that the ASEAN nations, and particularly Cambodia in this case, move back toward democracy, and that would be, it seems to me, to be a system that allows for more than just one party. Yes, Secretary of State Antony Blinken has expressed concerns over the situation in Myanmar or Burma. Do you think, is there any hope that Burma will get back in some way to normalcy in the near future? It's very hard to tell. From a perspective of the United States, I really only know what I read in the in the newspapers and some of the analyses that have occurred. And what you have is essentially you have the military taking over. Now I don't know whether it's because the democracy simply doesn't work there, which apparently the military seems to think is the case, or whether it's protection of corruption, which many people there seem to think. But I think overall the question is that if parties and countries want to participate in the global market, they're going to have to open up and maintain some freedom of some freedom not only for businesses but for the population. So I think in the long term, my own opinion is that I think it will loosen up, and I think there will be some restoration of democracy. But I think it's a question of whether democracy works in those particular areas, or whether it's some modified form. So I hope so. I certainly hope things get better there. Yeah. Well, the U.S. has terminated assistance in a couple of areas to Cambodia. Do you think U.S.-Cambodia relations will get worse than it is now, or will get better? I think in the short term it may get a little bit worse. I think the problem is that we're coming off of a during the Trump administration, we're coming off of this nationalist high. This idea that every country is on its own, that the global markets are bad, that global relationships are bad, that somehow international trade is bad, that somehow every country has to be Cambodia first, America first, Japan first, Russia first. And I think the problem is that I think it's beginning to get recognized that unless you have a very, very large economy like China or India or India as it's growing, or the United States or Europe, what's going to happen is that these countries are become more and more dependent on a big brother, and I think that's what's happening with Cambodia. And I think what that's doing, that's inflaming a lot of the relationship with the United States. And the question, I think, for the United States is, are we really simply subsidizing a country that will become a stronger ally of China, or are we really encouraging Cambodia to participate in the global market and the Western market, and in terms of Western ideals, of democracy and other free market concepts? Right. I think the answer so far right now is that Cambodia has chosen, or at least seems to have chosen, China as its big brother, and it's becoming I believe that it's becoming overly dependent on China. Yeah. The Cambodian government has resisted, even defied international calls to restore democracy, full respect for human rights, and other components of the rule of law, such as ending arbitrary arrest of opponents and politically motivated detention and harassment of environmental
activists. Some Western nations have applied some leverages as donors, but still don't work. What do you think is the next step democratic countries can do to bring about democratic change in Cambodia? Well, I think part of the problem is part of the problem is that in theory, countries that become one-party states or dictatorial states tend to follow a certain pattern. There tends to be a suppression of free speech. There tends to be a suppression of assembly. There tends to be a suppression of political parties. All of these rights were included in the 1993 Paris Peace peace agreements, and they were guaranteed. So the idea that when somebody practices, a particular point of view ideologically it does no harm, to be arrested, it seems to me to be not only contravenes international standards, but Cambodia's own standards. So I think until this administration, until there are free elections, until Hun Sen either turns over the government, or until there's an elected body, I think as long as Hun Sen's in there, I think you're seeing really essentially a dictatorship. And I think as long as you have a dictatorship, I think there are going to be problems. Long term, I tend to be optimistic because I think the markets, the free markets in the world, will eventually promote systems that promote free trade and the exchange of ideas. They should anyway. Sure. Do you think the U.S. needs Cambodia in any way or form to counter China's influence in the region? Frankly, I think that Cambodia is so weak at this particular point that the United States, I think, would like to see Cambodia as a counterweight to some extent in the ASEAN family in terms of being seduced by China, and I think that's what some of the attempts are. But I think that also runs with Thailand, who has been much more of a traditional ally of the United States, and I think in a growing sense Vietnam, because Vietnam, I think, is a counterweight to China in general. I don't think the relations between Vietnam and China have always been that great, and I think Vietnam has been more prone to more independence from China. But China wields a great deal of influence in the area, and it's not something that it's not something that's easily overcome. Does the United States need Cambodia? I don't think that the United States needs Cambodia, but I think the United States has an interest and should have an interest in promoting democracy and helping the Cambodian people to the extent that it can. Right. Most, if not all, ASEAN member states depend on China for bilateral trade and Chinese assistance for development projects. What can the West do to dissuade those nations such as Cambodia, Laos, Burma, Thailand, Indonesia, Malaysia, and the Philippines from total dependency on China? I think it goes back to what I said a little bit earlier about global markets. Essentially, if the level of nationalism around the world, let's say, had diminished, and people were not so afraid of global trade and global markets and global competition and so forth, I think every country would benefit. But I think this rise of nationalism has created these spheres of influence again, essentially where there's suspicion from east to west, to north to south, with regard to the activities of these blocks of power. After all, if you look at this, I think everybody understands. I think you would have to be living 100 years ago now to believe that somehow war and war of some type and violence gains anything in terms of development of an own, a country's people. I think everybody recognizes now that the real goal toward a better life is open trade, development internally and so forth, and that really only happens with the ability of the countries to open up their markets. And so I think, again, the way I think most of this will work is that rather than Cambodia simply looking for China as its big brother, I think the more all the countries recognize that free trade is essential throughout the world, I think the better off every country would be.
Right. Economic prosperity. Yes. Okay. One question from our listeners and viewers. If Prime Minister Hun Sen goes full speed toward China, totally depending on China, can he nominate his son to become the next Prime Minister of Cambodia? Well, I think under the government system that Hun Sen has sort of implemented, where you have a one-party system, essentially the way it works in most coalition governments is that the party itself makes the determination of the party's leadership. If you effectively eliminate the ability of a party to compete with any other party, then the party that's in power can certainly do what it chooses to do. It becomes a de facto dictatorship. It's nothing more than that. So the answer is, if Hun Sen basically controls the CPP, and there is no counterweight to that in Parliament, then certainly the CPP, taking its lead from Hun Sen, could certainly elect Hun Sen's son. Would that be wise? I think it would begin to emulate some place like North Korea, and I think everybody sees what North Korea is like. Yeah. Right. I hope Cambodia will not become the next North Korea in Indochina. Okay, let's look at the South China Sea. China has tried to expand its control over the South China Sea, claiming and occupying the islands and islets and testing the wills of other nations that lay claims to them. Beijing, at the same time, attempts to keep the U.S. From getting involved in this hegemony, accusing the U.S. of expansionism instead. Will we be dragged into war with China because of commercial interest? Because we want to keep the free navigation, maritime navigation. Well, I think we have to look back at the law. You know, we've got the United Nations Convention on open seas. Law of the sea, yes. Yeah, and the law of the seas and so forth. And I think there was an arbitral decision. I believe it was in 2016 that made the determination that China's claims to certain passages and so forth near the Philippines, by the Philippines, were basically inappropriate and illegal. And I think China's taken the position that it just is not going to abide by that. And it seems to me that the question of the seas themselves and the access to the seas is a matter of international law. And China is a member of the United Nations. China is a member of the international community, and has to abide by the laws. I would defer to the international laws on this. If it's a question of mere power, if it's a question of Mike Pompeo used the term "might makes right," accusing China. Obviously that's not going to stand. But I don't believe that China is reckless. I believe that China, understands there is the rule of law as well. I think it's flexing its muscle to some extent, and I think it's saying, we're on the world market, we're on the world stage. But I think ultimately it has to adhere to international norms, or essentially what's going to happen is it's going to be isolated. And from what I can tell so far, China has been very, very keenly aware of the need to abide by international norms. I haven't seen it tends to put up a shout. It tends to say, okay, we've got our own internal sovereignty issues, but I think on the international stage, I think it tends to adhere to international norms more than I think many of the other countries really say it does. Okay, if China doesn't observe or obey the ruling by the International Court on the law of the sea, do you think the U.S. Should be the police to enforce the UN ruling? I think every country should, to some extent, be the police. The question, that I just mentioned with regard to adherence to international law is, I think, an important one, but it tends to be, for the most part, voluntary. Because essentially countries are loath to go to war for some minor violations. They're usually based on economic. I do think that China, for example, I think one of the major issues with China that I find
so egregiously wrong has to deal with the Uyghurs. The internal Right. internal oppression of the Uyghurs, and the question that the Chinese say, well, this is a matter of sovereignty. I think we solved that problem basically with the Nuremberg principles. Yeah. There are certain norms that you cannot overstep, and one of them is genocide. And there seems to be a huge amount of evidence that there was genocide. So I think China has to get its act together. I think it does need to adhere to the norms, but I do believe that China is concerned with international concern, and I think it will obey that. But will the United States enforce it? Will they go to war to enforce it? I don't think it will, unless it's it's primarily unless it's egregious. But I think it will obviously be concerned, and there are many ways of taking actions against China, just as the United States has taken actions against Russia for violations. It could be sanctions, it could be all kinds of peaceful means, short of war to try to gain pressure. Well, recently, Beijing, or at least the PLA, the People's Liberation Army spokesman, warned the United States not to trespass. I don't know, there's a line there somewhere in the South China Sea that the U.S. cannot cross. But our destroyer, I forgot the class destroyer, the name of the destroyer, was very close, or was about to cross that line, and China kind of warned not to cross, say, the red line. If that happened, I mean, at sea, do you think the war will break up? I think historically there have been many instances where a party has, one country has, created an ultimatum, a red line, and warned another country not to cross that. And generally, war doesn't escalate into, let's say, nuclear war, because somebody violates, an ultimatum of another country. Right. I think the question of China with regard to whether they have a legitimate claim or not, let's say the United States did do that. I mean, the right way to handle that would be to make a claim, would simply make an international claim, either in the international courts of law, or at some level to assert their right. But if China were to turn around and say, okay, you've just attacked territory that the United States believed is international territory or is open seas, and shoots at them, I think you would probably see the United States either retaliate in some proportionate way. But I do not believe that the United States or China would be so irresponsible as to start a war over that. Okay. Last question. Some people suggest that the U.S. just helped Cambodia by bringing investments, encourage investments, American companies, to invest in Cambodia, instead of talking about China's influence there, what do you think? Your thought? Well, I think the idea of investment is always good, because I think what it does is it forces the country to basically protect property and to protect the ideals and a certain amount of freedom. The problem that we see is this, and I think we can take a parallel from Russia. After Russia emerged from communism, there was a real rush of investors into Russia to invest in the country. And what happened was that these investments, a lot of times, were basically appropriated. They were stolen. They were stolen by, there was competition, there was a huge amount of corruption. In order for an investment to occur, you have to have the protection of property. I mean, what investor would put money into a country with fearing the possibility that it could be appropriated either by the government or by corrupt influences? And as long as corruption and government lack of freedom is in a country, no wise investor, at least in my opinion, would do it unless they had certain guarantees that were, below the table, or had some other mechanism or some other guarantee. That becomes the thing I think Cambodia has to understand. I think Hun Sen has to understand. If he wants American investors to come in, he's got to guarantee their protection of their property.
or you're going to see nothing. You're going to see no investor except a hugely speculative investor going. Speculator, yeah. Right. So. Okay. Anything else you'd like to add? Well, I just, as always, I think on these discussions, I've always been, very, very interested in the development of Cambodia. I think it's just a wonderful place. The people are just absolutely great people. They've suffered a lot over the years, and they are in the process of developing. And I really have a lot of optimism for the Cambodian people. But I think the goal needs to be to reestablish democracy in the country and to preserve the principles under the PPAs. And I think if that's done, I think you'll see a real flourishing of that country. So I guess that's really what I'd like to say. Thank you very much, Mark. Appreciate it. Thank you for coming on our show today. All right. Appreciate it. I hope to see you again sometime in the future. Good. Okay. Right. Thank you, Mark. Okay. All right. Bye. Thank you. Bye. Mark Morstein, attorney at law firm Offit Kerman, specializing in international commerce, labor, and land expropriation. He helped file a lawsuit in the British court on behalf of the victims called Blood Sugar against some tycoons and other foreign companies doing business in Cambodia. លោកអ្នកនាងមិនស្ដាប់នឹងទស្សនកម្មវិធីជាទីមេត្រីកិច្ចសន្ទនារវាងខ្ញុំបាទហាសាននិងលោកមេធាវី Mark Morstein ចាប់តែត្រឹមនេះហើយយើងខ្ញុំសូមព្យាយាមមុននឹងបន្តព័ត៌មានជាតិនិងអន្តរជាតិតទៅទៀតខ្ញុំបាទសូមសម្រាយបកស្រាយដោយសង្ខេបជូនលោកអ្នកនាងដូចតទៅនេះសំណួររបស់យើងថានៅព្រឹកថ្ងៃពុធនេះមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រសួងការបរទេសរវាងរដ្ឋមន្ត្រីការបរទេសប្រទេសអាស៊ានទាំង10សហគមន៍អាស៊ានទាំង10បាទជាមួយនឹងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកសួរថាតើក្នុងនាមលោកជាមេធាវីដែលមានពិសោធន៍ក្នុងរឿងកិច្ចការដែលជួយខ្មែរមួយរយៈកាលហើយនឹងកិច្ចការផ្សេងៗទៀតនោះតើលោកយល់យ៉ាងម៉េចថាមានអ្វីដែលជាវិជ្ជមានផុសចេញពីការប្រជុំពីព្រឹកមិញនេះបាទលោកមើលមិនទាន់ឃើញថាមានស្អីគួរឲ្យចម្លែកអស្ចារ្យណាស់ណានោះទេក៏ប៉ុន្តែរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានទទូចសុំឲ្យរដ្ឋមន្ត្រីការបរទេសអាស៊ាននឹងទាំងអស់គ្នានឹងងាកទៅធ្វើយ៉ាងណាឲ្យប្រទេសភូមារដ្ឋអំណាចយោធាផ្ដាច់ការនៅប្រទេសភូមានោះមកជជែកទទួលស្គាល់ឬក៏រៀបចំប្រទេសជាតិតាមកិច្ចព្រមព្រៀងដែលប្រទេសទាំងអស់បានជួបគ្នាកាលពីខែមេសាបាទក៏ប៉ុន្តែលោកថាប្រទេសដែលមានគណៈបកតែមួយទោះជានៅប្រទេសកម្ពុជាក្តីនៅប្រទេសថៃក្តីដែលគ្រប់គ្រងដោយក្រមយោធាហើយនៅប្រទេសភូមាក៏ជាយោធាដែរនោះប្រទេសទាំងនោះនឹងคล้ายទៅជាប្រទេសដែលគេហៅថារបបផ្ដាច់ការទៅហើយផ្ដាច់មុខបាទ dictatorship ហើយប្រទេសវៀតណាមដែលថាមានការបើកចំហទីផ្សារខ្លះៗក៏ជាទូទៅជាប្រទេសកុម្មុយនីសដដែលដូច្នេះនៅក្នុងសហគមន៍អាស៊ានហ្នឹងប្រទេសដែលកាន់កុម្មុយនីសហ្នឹងវា3 4ទៅហើយនឹងផ្ដាច់ការមួយទៀតឡើង4 5ដូច្នេះនៅសល់តែ4 5ប៉ុណ្ណោះដែលថាអាចជាប្រទេសចាត់ទុកថាជាប្រទេសសេរីអាស៊ានក៏ជាផ្នែកមួយដែលសហរដ្ឋអាមេរិកមានចំណែកតាំងតែពីកកើតឡើងមកហាក់បីដូចជាប្រៀបធៀបបាននឹងអង្គការអូតង់ NATO នៅអឺរ៉ុបដូចនោះដែរក្រោយសង្គ្រាមលោកលើកទី2ដែលគេហៅថាមានកម្មវិធី Marshall Plan នោះដោយឧត្តមសេនីយ៍ Marshall នោះសហរដ្ឋអាមេរិកក៏ជួយបង្កើតឲ្យមានអាស៊ានហ្នឹងនៅក្នុងទសវត្សរ៍1960ហ្នឹងដើម្បីការពារផលប្រយោជន៍រៀងៗខ្លួនហើយក៏ជាមិត្តរបស់សហរដ្ឋអាមេរិកក្នុងការទប់ទល់នឹងការរាតត្បាតលទ្ធិកុម្មុយនីសនិងពីចិនផងពីសហភាពសូវៀតផងគ្រានោះហើយក្រៅតែពីការពារប្រយោជន៍រៀងៗខ្លួនដោយមានសហរដ្ឋអាមេរិកជាមិត្តជួយជ្រោមជ្រែងផងនោះក៏ចង់ឃើញការកើតឡើងនៅលទ្ធិប្រជាធិបតេយ្យនៅស្រុកទាំងអស់នោះដែរក៏ប៉ុន្តែប្រទេសដែលចូលរួមចុងក្រោយនេះសុទ្ធតែជាប្រទេសដែលមកពីរបបផ្ដាច់ការហើយនឹងប្រទេសមកពីរបបកុម្មុយនីស
ហើយជាទូទៅកាលណាប្រទេសនៅជាកុម្មុយនីសហើយនោះការគៀបសង្កត់ការចាប់ចងវាជាការធម្មតានៅក្នុងប្រទេសនោះក៏ប៉ុន្តែជាអកុសលអ្នកដែលត្រូវគេចាប់នោះគឺថាភាគច្រើនជាអ្នកដែលមិនមានទៅតតាំងខាងផ្លូវអាវុធអីប្រឆាំងនឹងរបបនោះទេគឺជាការតស៊ូដោយមតិហើយក៏ភាគច្រើនក៏ជាអ្នកដែលការពារផលប្រយោជន៍បរិស្ថានធនធានធម្មជាតិឯនោះទៅវិញបាទសហរដ្ឋអាមេរិកមិនត្រូវការប្រទេសកម្ពុជាទេក៏ប៉ុន្តែសហរដ្ឋអាមេរិកគេថាមិន need ទេក៏ប៉ុន្តែសហរដ្ឋអាមេរិកចង់បានប្រទេសកម្ពុជានឹងជួយកិច្ចការខ្លះនៅក្នុងសហគមន៍អាស៊ានទាំង10ហ្នឹងមិនមែនចង់បានប្រទេសកម្ពុជាជាគេហៅថាកម្លាំងតទល់ទប់ឥទ្ធិពលចិនហ្នឹងទេពីព្រោះប្រទេសកម្ពុជាជាប្រទេសតូចទុនខ្សោយបាទហើយបន្តមកទៀតលោកថាប្រទេសណាក៏ដោយការតស៊ូដោយការប្រឹងប្រែងតតាំងផ្លាស់ប្ដូររបបដោយការហិង្សាដោយសង្គ្រាមវាជាការដែលមិនចំណេញហើយលោកហ៊ុនសែនក៏គួរតែគិតថាដើម្បីឲ្យប្រទេសកម្ពុជាមានការរីកចម្រើនក៏គួរតែបើកចំហមិនគួរបិទហើយបើប្រសិនណាជាប្រទេសកម្ពុជានឹងនៅតែធ្វើរបៀបនឹងនោះគ្មានក្រុមហ៊ុនអាមេរិកណាទៅដាក់ទុនដាក់អីបានទេពីព្រោះមុនដាក់ទុនទៅក្នុងប្រទេសណាមួយគេទៅសិក្សាថាតើប្រទេសនោះនយោបាយប្រទេសនោះការដឹកនាំប្រទេសនោះមានលក្ខណៈយ៉ាងម៉េចហើយភ័យស្រួយអាចនឹងកើតចលាចលហើយនឹងអាចគេបាត់បង់ធនធានរបស់គេដែរឬអត់បាទដូច្នេះគេមិនទាន់ឃើញថាប្រទេសកម្ពុជាជាប្រទេសអ្វីត្បិតតែมันមានសង្គ្រាមដូចនោះមែនក៏ប៉ុន្តែច្បាប់ទម្លាប់មិនរឹងមាំហើយការរំលោភសិទ្ធិមនុស្សនោះក៏មានច្រើនណាស់ដែរហើយចំពោះរឿងប្រទេសចិននៅតំបន់សមុទ្រចិនខាងត្បូងវិញដោយសារតែចិនមិនគោរពកិច្ចព្រមព្រៀងសន្ធិសញ្ញាអន្តរជាតិ1982ច្បាប់ស្តីអំពីសមុទ្រនោះហើយនឹងការដែលប្រទេសហ្វីលីពីនបានដាក់ពាក្យប្តឹងហើយឈ្នះពាក្យប្តឹងនៅក្នុងតុលាការអន្តរជាតិតុលាការអន្តរជាតិបានសម្រេចឲ្យប្រទេសហ្វីលីពីនឈ្នះនៅក្នុងករណីនោះហើយប្រទេសចិនមិនគោរពសេចក្តីសម្រេចរបស់តុលាការសួរថាតើបើចិនមិនគោរពសេចក្តីសម្រេចរបស់តុលាការតើសហរដ្ឋអាមេរិកនឹងទៅធ្វើជាប៉ូលីសដើម្បីនឹងអនុវត្តច្បាប់របស់អង្គការសហប្រជាជាតិឬយ៉ាងណាលោកមេធាវីថាប្រទេសទាំងអស់ដែលមានចំណែកមានប្រយោជន៍នៅក្នុងសមុទ្រចិនខាងត្បូងត្រូវតែទាមទារដូចគ្នាមិនមែនសហរដ្ឋអាមេរិកតែមួយនោះទេទាំងអស់គ្នាត្រូវធ្វើប៉ូលីសដូចគ្នាហើយដើម្បីនឹងការពារប្រយោជន៍នៅទីនោះបាទពីព្រោះសហរដ្ឋអាមេរិកយល់ថាសមុទ្រគឺជាទីកន្លែងឆ្ងាយពីជ្រោយពីត្រើយចម្ងាយដែលច្បាប់អនុញ្ញាតនៅក្នុងច្បាប់អន្តរជាតិនោះត្រូវតែរក្សាទុកជាកន្លែងដែលធ្វើនាវាចរដោយសេរីហើយសមុទ្រចិនខាងត្បូងចិនទាមទារដូចថាកាន់កាប់ទាំងស្រុងដូច្នោះបានស្គាល់ថាអាចនឹងបិទគប់តំបន់សមុទ្រចិនខាងត្បូងនឹងពីការធ្វើនាវាចរការដឹកនាំដឹកជញ្ជូនផ្នែកជំនួញពាណិជ្ជកម្មតាមនាវាដូច្នេះសហរដ្ឋអាមេរិកគិតថាជាការមិនត្រឹមត្រូវជាការបំពានច្បាប់អន្តរជាតិបាទយើងឃើញថាស្ថានភាពដែលគេផ្ដោតការយកចិត្តទុកដាក់នៅក្នុងកិច្ចប្រជុំនៅថ្ងៃនេះតាមសេចក្តីប្រកាសព័ត៌មានពីក្រសួងការបរទេសសហរដ្ឋអាមេរិកថាគេខ្វល់ខ្វាយអំពីរឿងភូមាហើយសហរដ្ឋអាមេរិកចង់ឃើញប្រទេសជាសមាជិកអាស៊ានទាំងអស់រួមទាំងប្រទេសកម្ពុជាផងនោះជួយធ្វើយ៉ាងណាធ្វើឲ្យស្ថានភាពនៅប្រទេសភូមាត្រឡប់មកវិញមកធម្មតាវិញហើយជារឿងដែលពិបាកដែរក៏ប៉ុន្តែរឿងនេះមិនតេតិននឹងការអំណាចប្រមាណទេតេតិននឹងពាណិជ្ជកម្មបើប្រសិនណាជាប្រទេសទាំងនោះចង់ឲ្យប្រទេសរបស់ខ្លួនរីកចម្រើនសេដ្ឋកិច្ចជឿនលឿនទៅមុខត្រូវតែចំហហើយត្រូវតែទទួលស្គាល់ថា
ទង្វើរបស់ខ្លួនកន្លែងខ្លះមិនត្រឹមត្រូវដែលធ្វើឲ្យអន្តរជាតិថ្កោលទោសហើយនឹងដាក់ទណ្ឌកម្មมันអាចបន្ទោសលោកខាងលិចលោកសេរីថាដាក់ទណ្ឌកម្មដោយអយុត្តិធម៌នោះទេពីព្រោះរឿងខ្លះអំពើអយុត្តិធម៌រដ្ឋាភិបាលប្រទេសផ្ដាច់ការខ្លួនឯងជាអ្នកធ្វើបាទបន្ទាប់មកទៀតលោកបានបញ្ជាក់ថាព្រោះមានអ្នកស្ដាប់ខ្លះសរសេរថាសហរដ្ឋអាមេរិកគួរតែជួយប្រទេសកម្ពុជាដោយមិនចាំបាច់និយាយអំពីរឿងឥទ្ធិពលចិននៅប្រទេសកម្ពុជាជាពាក់ចិនខ្ចីចិនស្អីទាំងនោះទេគម្រោងរបស់ចិនអីទេធ្វើយ៉ាងម៉េចឲ្យក្រុមហ៊ុនអាមេរិកកាំងហ្នឹងមកដាក់ទុននៅប្រទេសកម្ពុជាលោកមានទស្សនៈចេះថាសហរដ្ឋអាមេរិកប្រទេសនេះប្រទេសសេរីហើយការធ្វើវិនិយោគទុននៅក្នុងប្រទេសនីមួយៗក៏ត្រូវការសិក្សាអំពីការធានាតាមផ្លូវច្បាប់ថាតើគេទៅដាក់ទុនរបស់របរដែលគេគ្រប់គ្រងជារបស់គេនោះរដ្ឋាភិបាលខ្មែរអាចការពារឲ្យគេបានកម្រិតណាគេបារម្ភថាប្រទេសកម្ពុជាដោយសារតែរបបផ្ដាច់ការអាចនឹងបាត់បង់កម្មសិទ្ធិដែលគេមាននៅក្នុងប្រទេសនោះដោយសារតែធ្វើគេហៅជាតិតូបនីយកម្មបាទលោកនាងជាទីមេត្រីខ្ញុំសូមសង្ខេបខ្លឹមសារដែលលោកមេធាវីមកម៉ូស្ទីនលោកជាមេធាវីជំនាញខាងកិច្ចការជំនួញពាណិជ្ជកម្មអន្តរជាតិហើយលោកក៏ជាមេធាវីដែលធ្លាប់បានដាក់ពាក្យបណ្ដឹងនៅក្នុងតុលាការប្រទេសអង់គ្លេសទាមទារឲ្យក្រុមហ៊ុនអង់គ្លេសមួយក្រុមហ៊ុនស្ករសអង់គ្លេសសងជំងឺចិត្តសងការខូចខាតដល់កសិករខ្មែរដែលក្រុមហ៊ុននោះបានរកស៊ីជាមួយនឹងចំការម្ចាស់ចំការអំពៅអង្គញាលីយ៉ុងផាត់បាទបន្ទាប់ពីនេះលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិជាបន្តទៅទៀតលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងជាទីមេត្រីអ្នកសង្កេតការរកឃើញថាបណ្ឌិតកែមលីត្រូវគេរៀបចំផែនការសម្រាប់ពីរលើកធំកាលពីពេលលោកនៅមានជីវិតហើយអ្នកនយោបាយធំពីររូបត្រូវមានសេចក្តីក្លាហានចេញមុខធ្វើការសុំទោសបណ្ឌិតកែមលីជាសាធារណៈដើម្បីធ្វើជាគំរូដល់ក្មេងជំនាន់ក្រោយនិងបង្ហាញអំពីឆន្ទៈក្នុងការរួបរวมជាតិលោកតាំងសារដាសូមជូនសេចក្តីរាយការណ៍នេះពិស្ដារដូចតទៅនេះមរណភាពរបស់បណ្ឌិតកែមលីបានធ្វើឲ្យពលរដ្ឋខ្មែរអ្នកស្នេហាជាតិស្ទើរមួយនគរសោកស្ដាយនិងទ្រហោយំលាយឡំទៅដោយការរៀបរាប់អំពីសេចក្តីក្លាហានគុណធម៌និងឧត្តមគតិរបស់លោកដែលជាការបង្ហាញនៅសមានចិត្តរបស់អ្នកទាំងអស់នោះថាពួកគេពិតជាមានការសោកស្ដាយជាទីបំផុតដូច្នេះការបាត់បង់បណ្ឌិតកែមលីអាចបញ្ជាក់បានថាខ្មែរបានបាត់បង់នៅសសរទ្រូងរបស់ប្រទេសជាតិមួយយ៉ាងធំនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016គឺជាថ្ងៃដ៏រន្ធត់និងតក់ស្លុតបំផុតសម្រាប់កូនសិស្សអ្នកកែមលីនិយមមិត្តភ័ក្តិនិងអ្នកដែលគោរពស្រឡាញ់រាប់អានបណ្ឌិតកែមលីដែលបានទទួលដំណឹងថាលោកត្រូវឃាតករបាញ់សម្លាប់ឃាតកម្មនេះបានកើតឡើងបន្ទាប់ពីបណ្ឌិតកែមលីបានលាតត្រដាងពីការក្តោបក្តាប់មុខចំនួនទាំងអស់នៅស្រុកខ្មែរដែលមានទំហំទឹកប្រាក់រាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកនៃខ្សែស្រឡាយបកពួករបស់លោកហ៊ុនសែនបានត្រឹមតែ2ថ្ងៃប៉ុណ្ណោះពីដល់ពេល2009នេះវាតាក់ទងទៅនឹង country for sale បានន័យថាប្រទេសសម្រាប់ដាក់លក់អាហ្នឹងវាតាក់ទងដីសម្បត្តិសេដ្ឋកិច្ចដីសម្បត្តិរ៉ែតាក់ទងនេះដីបឹងកក់បរិយាកាសអីនេះអញ្ចឹងកាលណាមានក្រុមហ៊ុនឯកជនដែលជាខ្សែស្រឡាយអ្នកមានអំណាចវាមិនមែនតែនាយករដ្ឋមន្ត្រីមួយឯរដ្ឋមន្ត្រីច្រើនទៀតមានអញ្ចឹងណាអញ្ចឹងនៅពេលដែលដេញថ្លៃលក់អគាររដ្ឋនេះ
ខាភិបាលតុលាការកំពូលស្អីៗទាំងអស់ហ្នឹងសំណួរសួរថាដេញថ្លៃយ៉ាងដូចនេះពីព្រោះអ្នកជំនួញគឺត្រូវការចំណេញបើសិនជាអត់បង់ពន្ធបើសិនជាទិញថោកគឺត្រូវការចំណេញហ្មងហើយម្នាក់អ្នកសញ្ញេម្នាក់អ្នកអនុម័តពួកលោកអគាររដ្ឋធំដោះដូរអគាររដ្ឋធំមិនមែនត្រឹមរដ្ឋមន្ត្រីសាមញ្ញទៅសម្រាប់បានទេវាតលើនាយករដ្ឋមន្ត្រីចុះបើក្រុមហ៊ុនច្រើនដែលតាក់ទងនឹងខ្សែស្រឡាយហើយក្នុងការសម្រេចអាហ្នឹងដែលគេហៅថា abuse of power for គេហៅ private gain បានន័យថារំលោភអំណាចដើម្បីផលប្រយោជន៍ឯកជននៅក្នុងយមន័យរបស់អង្គការដំណាភៀបក្រុមអ្នកខ្លំមើលសង្គមលើកឡើងថាមរណភាពបណ្ឌិតកែមលីមានអ្នកសប្បាយចិត្តហើយក៏មានអ្នកកាន់ទុក្ខដោយសារការបាត់បង់រូបលោកផងដែរអ្នកដែលសប្បាយចិត្តគឺដោយសារតែពួកគេបានដកបន្លាចេញពីកែវភ្នែករបស់ពួកគេព្រោះថាបណ្ឌិតកែមលីកំពុងបើកកកាយរឿងអាស្រូវដែលគេព្យាយាមលាក់នៅទង្វើទុច្ចរិតនិងកឹបកេងទ្រព្យសម្បត្តិជាតិអស់រយៈពេលរាប់សិបឆ្នាំមកហើយនោះដោយឡែកអ្នកដែលកើតទុក្ខក្រៀមក្រំពីមរណភាពបណ្ឌិតកែមលីក៏មានអ្នកដែលសោកស្ដាយពីការបាត់បង់រូបលោកដោយពិតប្រាកដនិងអ្នកដែលធ្វើជាសោកស្ដាយផងដែរព្រោះថាពេលដែលបណ្ឌិតកែមលីនៅមានជីវិតគាត់តែងតែវិភាគឬលាតត្រដាងនៅការពិតអ្វីមួយគឺដើម្បីតែផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរនិងសង្គមជាតិតែប៉ុណ្ណោះដូច្នេះការប៉ះទង្គិចជាមួយអ្នកនយោបាយគឺពិតជាមិនអាចជាផុតនោះទេនៅពេលដែលអ្នកទាំងអស់នោះមិនបានបម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋពិតប្រាកដក្នុងនោះលោកក៏ធ្លាប់រិះគន់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីអំពីការដឹកនាំរបស់គាត់ដែលនាំឲ្យខូចប្រយោជន៍ជាតិដូចជាលោកលើកឡើងថាប្រសិនបើលោកសំរងស៊ីឡើងកាន់អំណាចវិញគឺមានលក្ខណៈផ្ដាច់ការជាងលោកហ៊ុនសែន100ដងទៅទៀតព្រោះថាលោកសំរងស៊ីមានលក្ខណៈផ្ដាច់ការមិនដែលទទួលយកការរិះគន់របស់អ្នកដទៃដើម្បីធ្វើការកែលម្អលោកសំរងស៊ីជាអ្នកនយោបាយអង្គរកំប៉ុងគិតពីមួយថ្ងៃសម្រាប់តែមួយថ្ងៃហើយប្រសិនបើលោកសំរងស៊ីមិនកែប្រែអិរិយាបថដឹកនាំទេនោះគណៈបក្សសង្គ្រោះជាតិនឹងបែកបាក់យ៉ាងធ្ងន់ធ្ងរនឹងថាតើយុទ្ធសាស្ត្ររបស់អ្នកបកប្រឆាំងនឹងគាត់ចង់បានអីទេប៉ុន្តែគ្រាន់តែឆ្លុះបញ្ចាំងអំពីគោលទំហំអត់ច្បាស់លាស់ហើយការធ្វើនយោបាយជើងមិនជាប់ដីវាមិនអាចនឹងសម្រេចនៅគោលដៅធំបានណាវាគ្រាន់តែជាអ្នកក្លាហាននៅក្នុងស្នូកហ្នឹងគេហៅអ្នកក្លាហានក្នុងស្នូកឬមួយក៏អ្នកនយោបាយក៏កំប៉ុងតែនិយាយថាគិតមួយថ្ងៃធ្វើមួយថ្ងៃគិតមួយថ្ងៃធ្វើថ្ងៃនេះបានមានទស្សនវិស័យវែងឆ្ងាយជាងនេះទៅទៀតបណ្ឌិតកែមលីបានបន្ទោសអំពីការកែប្រែរដ្ឋធម្មនុញ្ញពី2/3មក 50%+1 ដែលប្រឆាំងពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលធ្វើឲ្យអ្នកកាន់អំណាចអាចធ្វើអ្វីៗតាមអំពើចិត្តចំពោះ2/3នេះគឺខ្ញុំសូមលើកឡើងបន្តិចដំណោះស្រាយនេះបើតាមពិតទៅដោយសារតែយើងនាំគ្នាតោងឲ្យខុសពីមាគានឹងមានន័យថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញគេដឹងថាប្រទេសយើងកាលណាបានឡើងកាន់អំណាចហើយគឺមិនងាយនឹងចុះញោមជាមួយអ្នកណាមិនងាយនឹងឲ្យអ្នកណាផ្ដេសផ្ដាស់ទេអញ្ចឹងហើយបានជាគេរៀបចំឲ្យមានរដ្ឋធម្មនុញ្ញមួយដែលមាន2/3មានន័យថាសេរីពហុបកនឹងវាខ្ពស់ដោយសារតែ50+1នឹងហើយបានជាការជាប់គាំងតាំងពីខែកក្កដារហូតមកដល់ឥឡូវហេតុអីពីព្រោះគណៈបព្វជិជនគាត់ដឹងផ្លូវដើរកាលណា50+1មានន័យថាសភាគាត់នៅតែដើរដូចខ្ញុំថាឡានបែកកង់គាត់នៅគាត់ទៅបើកទៅបានអញ្ចឹងណាគឺគាត់អត់តម្លាក់ខ្លួនទេអាករណីដែលអត់តម្លាក់ខ្លួននឹងហើយបានវាអត់មានកិច្ចព្រមព្រៀងប្រសិនបើ2/3នៅក្នុងរដ្ឋធម្មនុញ្ញតាំងពីដំបូងគាត់ដឹងថាគាត់ដើរលែងរួចនៅពេលដែលគាត់ដើរលែងរួចគឺគាត់មានការសម្របសម្រួលនយោបាយនឹងធំសម្រាប់ឲ្យអាចដើរបានអ្នកណាក៏ដឹងដែរថានៅពេលដែលបណ្ឌិតកែមលីនៅមានជីវិតលោកធ្លាប់រិះគន់ដើម្បីកែលម្អការដឹកនាំរបស់អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីជាញឹកញាប់ដើម្បីកុំឲ្យមេបកប្រឆាំងរូបនេះជ្រុលខ្លួននឹងល្បីនយោបាយដែលធ្វើឲ្យខូចប្រយោជន៍ជាតិប៉ុន្តែជាការឆ្លើយតបនឹងការលើកឡើងរបស់លោកសមាជិកបកប្រឆាំងដែលគាំទ្រលោកសំរងស៊ីតែនាំគ្នាជេរប្រមាថបណ្ឌិតកែមលីយ៉ាងធ្ងន់ធ្ងរដោយពួកគេអះអាងថាការលើកឡើងនោះគឺផ្ទុយទៅនឹងគោលការណ៍ដឹកនាំរបស់មេបករបស់ពួកគេនិងបានលាបពណ៌បណ្ឌិតកែមលីថាជាបន្លាយួនថែមទៀតផងទោះជាបែបនេះក្តីក្រោយមរណភាពបណ្ឌិតកែមលីមន្ត្រីបកប្រឆាំងបាននាំគ្នាធ្វើពិធីខួបនៃមរណភាពរបស់លោកជារៀងរាល់ឆ្នាំផងដែរយ៉ាងណាក៏ដោយការធ្វើពិធីបុណ្យខួបរបស់មន្ត្រីបកប្រឆាំងទាំងអស់នោះត្រូវគេមើលឃើញថាគ្រាន់តែជាការសម្ដែងដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះព្រោះថាអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ី
ធ្លាប់អះអាងកាលពីដើមខែកុម្ភៈឆ្នាំ2019ថាការស្លាប់របស់បណ្ឌិតកែមលីគ្មានប្រយោជន៍អ្វីសម្រាប់ប្រទេសជាតិខ្មែរនោះទេតែកទិនទៅនឹងបញ្ហានេះមិនត្រឹមតែលោកសំរងស៊ីទេដែលប្រមាថលើការស្លាប់របស់បណ្ឌិតកែមលីសូម្បីសកម្មជនរបស់លោកក៏បានប្រមាថមាក់ងាយភរិយាបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាដោយប្រើពាក្យសម្ដីមិនសមរម្យជាច្រើនផងដែរក្នុងពេលដែលអ្នកស្រីកំពុងចូលរួមការផ្សាយផ្ទាល់ក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាននៅ Cambodia Daily កាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2021កន្លងទៅនេះដោយពួកគេបាននាំគ្នាសរសេរនៅក្នុងប្រអប់បញ្ចេញមតិថ្មីតេសដៀលនិងមាក់ងាយសពបែបយ៉ាងលើការបញ្ចេញមតិរបស់អ្នកស្រីប៊ូរចនាការប្រមាថមាក់ងាយរបស់សកម្មជនបកប្រឆាំងទាំងអស់នោះធ្វើឡើងនៅពេលដែលអ្នកស្រីប៊ូរចនាទម្លាយការពិតថាក្រៅតែពីជំនួយរបស់រដ្ឋាភិបាលអូស្ត្រាលីគឺអ្នកស្រីមិនដែលទទួលបានជំនួយពីគណៈបកនយោបាយឬបកប្រឆាំងណាមួយនោះទេដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃជាមួយកូនទាំង5នាក់របស់អ្នកស្រីដែលកំពុងត្រូវការថវិកាបន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យចាពីព្រោះអីខ្ញុំដូចជាមិនមានទទួលបានជំនួយទេ3ឆ្នាំជាងហើយដូចខ្ញុំបញ្ជាក់ដដែលអញ្ចឹងខ្ញុំមានតែរដ្ឋាភិបាលអូស្ត្រាលីទេដែលគាត់ផ្ដល់ជាថវិកាសម្រាប់ចិញ្ចឹមជីវិតរស់នៅរាល់ថ្ងៃនេះចាហ្នឹងហើយគឺមានតែប៉ុណ្្នឹងឯងអ្នកសង្កេតការណ៍រិះគន់ថាទង្វើរបស់សកម្មជនបកប្រឆាំងនិងមន្ត្រីជាន់ខ្ពស់របស់បកនេះមួយចំនួនស្ដែងឲ្យឃើញយ៉ាងច្បាស់ថាការយំសោករៀបរាប់ពីការស្ដាយស្រណោះនៃការបាត់បង់បណ្ឌិតកែមលីគ្រាន់តែជាលេសដើម្បីកេងចំណេញនយោបាយទាញរកការគ្រប់គ្រងពីមហាជនដែលគោរពស្រឡាញ់បណ្ឌិតកែមលីតែប៉ុណ្ណោះប៉ុន្តែការពិតពួកគេមិនដែលសោកស្ដាយស្រណោះពីការបាត់បង់បណ្ឌិតកែមលីនោះទេព្រោះថាបើពួកគេពិតជាគោរពស្រឡាញ់បណ្ឌិតកែមលីមែនមន្ត្រីបកប្រឆាំងទាំងអស់នោះគួរតែជួយទំនុកបម្រុងដល់ក្រុមគ្រួសាររបស់គាត់ដែលកំពុងរស់នៅតែតោលគ្មានទីពឹងឲ្យមានជីវភាពកាន់តែល្អប្រសើរនៅពេលដែលពួកគេមកជ្រកកោននៅក្រៅប្រទេសសប្តាហ៍ថ្ងៃនេះដែលមិនគួរនាំគ្នាប្រមាថមាក់ងាយគាត់បែបនេះទេអ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានសរសេរនៅលើគណនី Facebook របស់លោកកាលពីថ្ងៃច័ន្ទថាបើពួកអ្នកនយោបាយនានាមិនយកឈ្មោះលោកបណ្ឌិតកែមលីទៅប្រើគ្រាន់តែទាញផលប្រយោជន៍នយោបាយសម្រាប់ក្រុមខ្លួនហើយប្រើឈ្មោះពលិកម្មរបស់គាត់ដើម្បីជំរុញចលនានយោបាយប្រជាធិបតេយ្យជាតិរួមវិញពួកអ្នកនយោបាយអស់នោះត្រូវតែណែនាំសកម្មជននិងអ្នកគ្រប់គ្រងរបស់ពួកគេឲ្យបញ្ឈប់ការស្ដីបន្ទោសអ្នកស្រីប៊ូរចនាហើយក៏ត្រូវបញ្ឈប់ជាបន្ទាន់នៅសកម្មភាពជាបំណងមិនល្អបង្ខំឲ្យអ្នកស្រីសុំទោសអ្នកណានោះដែរលោកបន្តថាអ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីនិយាយមិនខុសទេប៉ុន្តែគ្រាន់តែធ្វើឲ្យអ្នកនយោបាយនិងសកម្មជននៃពួកគេមិនសប្បាយចិត្តអ្នកវិភាគនយោបាយរូបនេះអះអាងថាអ្នកដែលត្រូវធ្វើការសុំទោសជាសាធារណៈគឺពួកអ្នកនយោបាយពីរប្រភេទទី1គឺអ្នកនយោបាយដែលពាក់ព័ន្ធទៅនឹងការសម្លាប់បណ្ឌិតកែមលីអ្នកនយោបាយប្រភេទនេះត្រូវសុំទោសដាច់ខាតមុននឹងត្រូវបញ្ជូនទៅពន្ធនាគារតាមច្បាប់យុត្តិធម៌ទី2គឺអ្នកនយោបាយដែលប្រមាថលើពលិកម្មដ៏ធំធេងរបស់បណ្ឌិតកែមលីអ្នកនយោបាយប្រភេទនេះក៏ត្រូវសុំទោសដាច់ខាតដែរហើយបន្ទាប់មកអាចលុបលាងកំហុសដោយនាំគ្នាប្រមូលទស្សនៈយោបល់របស់បណ្ឌិតកែមលីទៅរៀបជាក្បួនឲ្យចេញជាសកម្មភាពប្រតិបត្តិរួមដោយសេចក្តីក្លាហានដើម្បីបុព្វហេតុជាតិនិងប្រយោជន៍របស់ប្រជារាស្ត្រលោកបន្តថាការបំភ្លឺរបស់អ្នកស្រីប៊ូរចនានៅលើកម្មវិធី Idea Talk របស់សារព័ត៌មាននៅ Cambodia Daily កាលពីសប្តាហ៍មុនគឺជាការបង្ហាញអំពីស្ថានភាពគួរឲ្យអាណិតរបស់គ្រួសារជនរងគ្រោះដែលបាត់បង់ស្វាមីនិងឪពុកដ៏អស្ចារ្យឈ្មោះវីរៈជនកែមលីត្រូវបានចារជាប់បេះដូងពលរដ្ឋខ្មែរម្ចាស់ប្រទេសលើសលប់រួចទៅហើយលោកបន្តថាវាគឺជាការពិតដែលពុំមាននរណាម្នាក់អាចទាញទម្លាក់ឈ្មោះបណ្ឌិតកែមលីបាននោះទេសូម្បីតែកន្លងមកមានមេនយោបាយខ្លះបានព្យាយាមជំរុញចលនាបង្អាប់គាត់ជាចំហម្ដងហើយម្ដងទៀតក៏ដោយហើយពួកគេទាំងអស់នោះប្រឹងបន្ទាបគាត់ហើយក៏នៅតែទៅមិនរួចហើយក៏ងាកទៅសរសើរវីរភាពរបស់គាត់ដើម្បីទាញយកផលប្រយោជន៍ទៅវិញលោកកឹមសុខលាតត្រដាងថាបណ្ឌិតកែមលីត្រូវគេរៀបចំផែនការសម្រាប់2លើកធំលើកទី1គឺការព្យាយាមសម្រាប់កិត្តិយសរបស់លោកកាលពេលលោកនៅមានជីវិតដែលប្រព្រឹត្តដោយក្រុមមនុស្សរបស់លោកហ៊ុនសែននិងក្រុមអ្នកស្ម័គ្រស្មោះមួយភាគខ្លះរបស់លោកសំរងស៊ីប៉ុន្តែត្រូវបរាជ័យលោកកឹមសុខអះអាងថានេះគឺជាបទពិសោធន៍ជាក់ស្ដែងមួយដែលពួកគេរៀបក្បួនបំផ្លាញលោកសប្តាហ៍ថ្ងៃនេះដែរលោកបន្តថាលោកហ៊ុនសែននិងលោកសំរងស៊ីក៏បានបង្ហាញជំហរគាំទ្រអំពើប៉ុនប៉ងកំទេចកិត្តិយសបណ្ឌិតកែមលីដែរព្រោះពុំមាននរណាម្នាក់ធ្លាប់បានឮមេដឹកនាំនយោបាយទាំងពីររូបនេះណែនាំមនុស្សរបស់ពួកគេជាសាធារណៈឲ្យបញ្ឈប់ល្បែងប្រឌិតរឿងជេរប្រមាថគាត់នោះឡើយលើកទី2គឺការប្រហារជីវិតគាត់ទាំងថ្ងៃនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ដោយសាធារណជនទូទៅអះអាងថាគឺជាស្នាដៃនៃពួកអ្នកមានអំណាចនៅភ្នំពេញ
លោកបន្តថាពួកនេះជោគជ័យក្នុងការសម្លាប់ជីវិតគាត់ប៉ុន្តែនៅតែជួបបរាជ័យក្នុងការសម្លាប់ឥទ្ធិពលនិងកិត្តិយសរបស់គាត់លោកកឹមសុខបន្តថាបណ្ឌិតកែមលីពិតជារងគ្រោះពេកហើយធ្វើអ្វីៗដើម្បីបុព្វហេតុសង្គមជាតិខ្មែររួមសោះប៉ុន្តែនៅពេលរស់ក៏ត្រូវមនុស្សច្រើនភាគីប្រឌិតរឿងតាមបំផ្លាញហើយពេលស្លាប់ទៅហើយក៏មិនដឹងពន្លឺយុត្តិធម៌នៅឯណាទៀតកាលពីចុងឆ្នាំ2020អតីតសមាជិកក្រុមអ្នកលាបពណ៌តាមប្រព័ន្ធអនឡាញរបស់គណៈបក្សសង្គ្រោះជាតិភាគីលោកសំរងស៊ីធ្លាប់បានអះអាងថាសមាជិកគណៈបក្សសង្គ្រោះជាតិភាគីលោកសំរងស៊ីមានក្រុមការងារជាច្រើនមានការចាត់តាំងច្បាស់លាស់ពីមន្ត្រីជាន់ខ្ពស់របស់គណៈបកដូចជាក្រុមកាត់តរូបភាពក្រុមជេរប្រមាថនិងក្រុមអ្នកលាបពណ៌ជាដើមដើម្បីធ្វើទុកបុកម្នេញនិងគំរាមកំហែងទៅលើបុគ្គលឬក្រុមណាមួយដែលមិនស្របនឹងទស្សនៈឬជនទាំងឡាយណាដែលចាក់ចេញពីក្រុមរបស់ខ្លួនទោះជាយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយសង្គមបណ្ឌិតឡៅម៉ុងហៃធ្លាប់បានលើកឡើងថាសេចក្តីក្លាហានគឺជាគុណធម៌សំខាន់ជាងគេបំផុតសម្រាប់អ្នកប្រតិបត្តិទស្សនវិជ្ជាចំណែកបណ្ឌិតកែមលីមានគ្រប់ទិដ្ឋភាពនៃគុណធម៌ទាំងអស់នេះដូចជាសេចក្តីក្លាហានមិនខ្លាចធ្លាក់ខ្លួនអាភ័ព្វសេចក្តីក្លាហានមិនខ្លាចស្លាប់និងសេចក្តីក្លាហានមិនខ្លាចមានគ្រោះថ្នាក់ដល់ខ្លួនឯងដើម្បីជួយមនុស្សដូចគ្នាបន្ថែមពីនេះបណ្ឌិតកែមលីក៏មានសេចក្តីក្លាហានមិនខ្លាចនិយាយអ្វីដែលខ្លួនយល់ថាត្រូវតែនិយាយនិងទទូចឲ្យមហាជនហ៊ាននិយាយការពិតហើយលោកជាមនុស្សដែលពោពេញទៅដោយគតិបណ្ឌិតយុត្តិធម៌និងជាមនុស្សមានភាពអត់ធ្មត់ខ្ពស់ជាដើមដែលទាំងនេះសុទ្ធសឹងតែជាគុណធម៌ដែលគួរឲ្យគោរពជាទីបំផុតចំណែកព្រះគ្រូចៅអធិការវត្តមុនីរតនារាមព្រះភិក្ខុសានសុជាមានសង្ឃដីកាថាអ្នកដែលស្រឡាញ់បណ្ឌិតកែមលីត្រូវតែនាំគ្នាធ្វើឲ្យខ្លួនទៅជាកែមលីទាំងអស់គ្នានិងបង្កើតកូនខ្មែរឲ្យទៅជាកែមលីឲ្យបានកាន់តែច្រើនរហូតគេសម្លាប់មិនចេះអស់នោះទើបជាភារកិច្ចដែលពួកគេត្រូវធ្វើក្នុងពេលគ្មានវត្តមានបណ្ឌិតកែមលីនៅលើโลกនេះព្រះភិក្ខុសានសុជាមានសង្ឃដីកាបែបនេះនៅក្នុងពិធីបុណ្យរំលឹកខួប5ឆ្នាំនៃមរណភាពបណ្ឌិតកែមលីដែលត្រូវឃាតករបាញ់សម្លាប់ទាំងអយុត្តិធម៌ដោយសារតែលោកហ៊ានលាតត្រដាងការពិតអំពីទង្វើអយុត្តិធម៌របស់សង្គមដែលតែងតែកើតមានទៅលើប្រជាពលរដ្ឋរងគ្រោះនៅកម្ពុជាក្នុងកម្មវិធីធម្មទេសនានៅថ្ងៃបុណ្យខួប5ឆ្នាំនៃមរណភាពបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2021នៅឯវត្តពុទ្ធរាំងសី Melbourne ក្នុងទីក្រុង Melbourne រដ្ឋ Victoria ប្រទេសអូស្ត្រាលីព្រះភិក្ខុសានសុជាមានសង្ឃដីកាថាត្រឹមតែការស្រឡាញ់ត្រឹមតែការធ្វើពិធីដើម្បីរំលឹកឈ្មោះបណ្ឌិតកែមលីមិនគ្រប់គ្រាន់នោះទេប៉ុន្តែត្រូវតែស្វែងយល់អំពីគោលបំណងពិតប្រាកដរបស់លោកដែលមានចំពោះប្រជាជាតិខ្មែរទៅវិញហើយជាងនេះទៅទៀតត្រូវធ្វើខ្លួនឲ្យទៅជាកែមលីនិងនាំគ្នាបង្កើតកូនខ្មែរឲ្យទៅជាកែមលីកាន់តែច្រើនរហូតគេសម្លាប់មិនចេះអស់នោះទើបស័ក្តិសមជាអ្នកស្រឡាញ់និងគោរពបណ្ឌិតកែមលីពិតប្រាកដប្រដេជគុណមានសង្ឃដីកាថាអ្នកដែលគ្រាន់តែយកឈ្មោះរបស់បណ្ឌិតកែមលីទៅប្រើដោយអះអាងថាខ្លួនជាកូនសិស្សរបស់គាត់ជាដើមនោះហើយបែរជាប្រើប្រាស់សម្ដីនិងកាយវិការមិនសមរម្យដូចជាការប្រើពាក្យជេរប្រមាថឬការលាបពណ៌អ្នកដទៃនោះមិនមែនជាការលើកស្ទួយកិត្តិយសបណ្ឌិតកែមលីនោះទេប៉ុន្តែជាការបន្ទាបបន្ថោកកេរ្តិ៍ឈ្មោះរបស់គាត់ទៅវិញប៉ុណ្ណោះព្រះភិក្ខុសានសុជាបញ្ជាក់ថាពិតមែនតែមិនមានវត្តមានរបស់បណ្ឌិតកែមលីនៅក្នុងការបណ្ដុះកូនខ្មែរបន្តទៀតប៉ុន្តែបើស្មារតីដែលស្រឡាញ់ការពារយុត្តិធម៌ស្រឡាញ់ប្រជាធិបតេយ្យកាន់តែដុះលូតលាស់ចូលទៅក្នុងដួងចិត្តរបស់កូនខ្មែរឲ្យងើបឡើងជួយជាតិនិងជួយពលរដ្ឋកាន់តែច្រើននោះហើយជាបំណងពិតប្រាកដរបស់បណ្ឌិតកែមលីដែលយើងរំលឹកយើងគ្រប់គ្រងលោកបណ្ឌិតកែមលីហ្នឹងទៅយកពាក្យគាត់យកមកពិចារណាហើយយើងអ្នកដើរទៅទៀតគាត់ដើរតែកោនហើយគាត់បានបញ្ចប់ហើយប៉ុន្តែបើយើងសិក្សានៅគំនិតរបស់គាត់ហើយយើងពង្រីកនៅគំនិតរបស់គាត់នោះឯងគឺជាការគ្រប់គ្រងយ៉ាងពិតប្រាកដព្រះភិក្ខុអង្គនេះសង្កត់ធ្ងន់ថានៅពេលដែលអ្នកគោរពស្រឡាញ់បណ្ឌិតកែមលីនាំគ្នាងើបឡើងធ្វើតាមដោយអ្វីដែលបណ្ឌិតកែមលីបានធ្វើដូចជាការនិយាយអំពីការពិតជាជាងនិយាយការពារដូចពេលដែលលោកនៅមានជីវិតនោះទើបសមនឹងពាក្យថាជូតទឹកភ្នែកហើយបន្តដំណើរទៅមុខទៀតអ្នកវិភាគនយោបាយសង្គមបណ្ឌិតកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នៅហាង Starmart កាល់តិច Stop Boko កណ្ដាលទីក្រុងភ្នំពេញក្នុងវ័យ50ឆ្នាំដោយបន្សល់ទុកនៅភរិយាអាយុ34ឆ្នាំអ្នកស្រីប៊ូរចនាដែលមានផ្ទៃពោះ5ខែនិងកូនប្រុស4នាក់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016កន្លងទៅប៉ុន្តែអស់រយៈពេល5ឆ្នាំហើយតុលាការកម្ពុជានៅមិនទាន់អាចវែកមុខឃាតករពិតនិងអ្នកពាក់ព័ន្ធយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់នៅឡើយទេខណៈលោកអឿតអាងហៅជួបសម្លាប់ត្រូវគេមើលឃើញថាគ្រាន់តែជាឃាតករសិប្បនិមិត្តនិងជាជនរងគ្រោះដែលគេទុកសម្រាប់ប្រើប្រាស់ក្នុងអំពើឃាតកម្មនេះតែប៉ុណ្ណោះអតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរប្រចាំរដ្ឋ Victoria លោកហុងលឹម
បានអះអាងថាកម្ពុជាគឺជាប្រទេសមួយក្នុងចំណោមប្រទេស11ផ្សេងទៀតដែលអង្គការសហប្រជាជាតិបានដាក់អ្នករាយការណ៍ពិសេសរបស់គេដើម្បីតាមដានការរំលោភសិទ្ធិមនុស្សលើសពីនេះទៅទៀតពួកគេក៏បានដាក់ភ្នាក់ងារប្រឆាំងទៅនឹងឃាតកម្មក្រៅប្រព័ន្ធច្បាប់ផងដែរដើម្បីតាមដានឧក្រិដ្ឋកម្មធំៗនិងការសម្លាប់ក្រៅប្រព័ន្ធច្បាប់ដែលរកមុខឃាតករពិតមិនឃើញដូចជាករណីបាញ់សម្លាប់បណ្ឌិតកែមលីការបាញ់សម្លាប់នាដការីរបាំព្រះរាជទ្រព្យអ្នកស្រីពិសិដ្ឋពីលីកាឃាតកម្មលើអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកជាវិជាការបាញ់ប្រហារទៅលើព្រះភិក្ខុសំប៊ុនធឿននិងឃាតកម្មលើប្រធានអង្គការការពារធនធានធម្មជាតិលោកឈុតវុធីជាដើមកាលពីចុងឆ្នាំ2020របាយការណ៍មួយរបស់អង្គការគម្រោងយុត្តិធម៌ពិភពលោក World Justice Projects ស្ដីពីនីតិរដ្ឋនៅកម្ពុជាក្នុងឆ្នាំ2020បានផ្ដល់ពិន្ទុឲ្យកម្ពុជាជាប់លេខរៀងទី127ក្នុងចំណោមប្រទេសចំនួន128នៅជុំវិញពិភពលោកដោយបង្ហាញថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអាក្រក់បំផុតនៅក្នុងលោកប៉ុន្តែល្អជាងប្រទេសវេណេស៊ុយអេឡាមួយតែប៉ុណ្ណោះរបាយការណ៍នេះក៏បានរកឃើញផងដែរថាការជ្រៀតជ្រែកពីអ្នកមានអំណាចក្នុងជួររដ្ឋាភិបាលលើសន្តិសុខសណ្ដាប់ធ្នាប់ការអនុវត្តច្បាប់យុត្តិធម៌សង្គមគឺជាឫសគល់ដែលធ្វើឲ្យនីតិរដ្ឋនៅកម្ពុជាទទួលបានពិន្ទុអាក្រក់បំផុតទាំងនៅក្នុងតំបន់និងនៅក្នុងពិភពលោកដូចនេះខ្ញុំតាំងសារ៉ាដា The Cambodia Daily Washington រាជរដ្ឋាភិបាលប្រទេសកម្ពុជាបានសម្រេចផ្អាកជាបណ្ដោះអាសន្នសម្រាប់ការធ្វើដំណើរចេញចូលឆ្លងកាត់ព្រំដែនរវាងកម្ពុជាវៀតណាមនៃកម្មករជំនាញអ្នកបច្ចេកទេសបុគ្គលិកក្រុមហ៊ុននានាពីប្រទេសវៀតណាមរយៈពេល1ខែចាប់ពីថ្ងៃទី18ខែកក្កដាឆ្នាំ2021នេះតទៅលោកហ៊ុនសែនក៏ស្នើដល់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យក្រើនរំលឹកដល់សមត្ថកិច្ចនៅតាមខេត្តជាប់ព្រំដែនជាមួយវៀតណាមត្រូវទប់ស្កាត់ជនជាតិវៀតណាមមិនឲ្យឆ្លងចេញចូលតាមព្រំដែនប្រទេសទាំងពីរតទៅទៀតទេប្រយោជន៍ដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 សេចក្តីជូនដំណឹងពីក្រសួងការបរទេសប្រទេសកម្ពុជាផ្ញើជូនឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសវៀតណាមដែលសារព័ត៌មានទៅ Cambodia Daily ទទួលបាននៅថ្ងៃទី14ខែកក្កដាឆ្នាំ2021នេះបញ្ជាក់ថាការសម្រេចផ្អាកឆ្លងដែនរវាងប្រទេសទាំងពីរខាងលើនេះក៏មានករណីលើកលែងមួយចំនួនដែរដូចជាសម្រាប់អ្នកជំងឺដែលត្រូវចេញទៅព្យាបាលនៅប្រទេសវៀតណាមអ្នកការទូតមន្ត្រីរាជការដែលមានបេសកកម្មតាមការអញ្ជើញរបស់អាជ្ញាធរនៃប្រទេសទាំងពីររួមទាំងនិស្សិតសិក្ខាកាមដែលបានបញ្ចប់វគ្គសិក្សាឬករណីមានការអនុញ្ញាតពិសេសពីរាជរដ្ឋាភិបាលដោយឡែកចំពោះបុគ្គលិកនិងកម្មករជំនាញរបស់ក្រុមហ៊ុនវៀតណាមដែលបានចូលមកកម្ពុជារួចហើយទាំងអ្នកមានធ្វើចក្រឡីស័ករួចនិងអ្នកកំពុងតែធ្វើចក្រឡីស័កនឹងមិនត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់ទៅប្រទេសវៀតណាមវិញទេនៅក្នុងអំឡុងពេលនៃការផ្អាកការចេញចូលបណ្ដោះអាសន្ននេះក្រសួងការបរទេសកម្ពុជាក៏ជម្រាបជូនឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសវៀតណាមត្រូវសហការជាមួយអាជ្ញាធរវៀតណាមដើម្បីស្នើឲ្យអាជ្ញាធរនៃប្រទេសទាំងពីរជួយសម្របសម្រួលឲ្យគ្នាទៅវិញទៅមកទៅលើការដឹកជញ្ជូននាំចេញនិងនាំចូលទំនិញនានាដោយត្រូវអនុវត្តឲ្យបានម៉ឺងម៉ាត់នៅតាមវិធានការសុខាភិបាលរវាងប្រទេសទាំងពីរអាជ្ញាធរសុខាភិបាលវៀតណាមបញ្ជាក់ថាគិតត្រឹមថ្ងៃទី13ខែកក្កដាឆ្នាំ2021នេះប្រទេសវៀតណាមមានករណីប្រជាពលរដ្ឋឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសបានកើនឡើង 34,500 នាក់ក្នុងនោះស្លាប់130នាក់និងជាសះស្បើយ 9,553 នាក់លោកហ៊ុនសែនបានបង្ហាញការព្រួយបារម្ភផងដែរនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីតាមអនឡាញកាលពីព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2021ចំពោះការឆ្លងជំងឺ Covid-19 នៅតាមព្រំដែនប្រទេសវៀតណាមដោយសារតែជនជាតិវៀតណាមមួយចំនួនបានបន្តឆ្លងដែនចេញចូលប្រទេសកម្ពុជាលើសពីនេះទៅទៀតលោកហ៊ុនសែនក៏បានណែនាំលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យពង្រឹងការត្រួតពិនិត្យនៅតាមបណ្ដាខេត្តជាប់ព្រំដែនជាមួយវៀតណាមដោយត្រូវបញ្ឈប់មិនឲ្យមានសកម្មភាពឆ្លងដែនចេញចូលរបស់ជនជាតិវៀតណាមជាដាច់ខាតវត្តមានរបស់ជនជាតិវៀតណាមចូលមកកម្ពុជាគឺជាគ្រោះថ្នាក់នាំឲ្យឆ្លងរាលដាលជំងឺ Covid-19 ធ្ងន់ធ្ងរនៅតាមខេត្តបណ្ដាខេត្តនានានៃប្រទេសកម្ពុជាដែលនៅជាប់ព្រំដែនជាមួយនឹងវៀតណាមលោកនានីជាទីមេត្រីតទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិជាមួយនឹងសម្រែកខ្លាំងៗគឺសេរីភាពបាតុកររាប់ពាន់នាក់នៃប្រជាជនគុយបាបានចុះដើរតវ៉ាតាមដងមហាវិថីនានានៅពាសពេញប្រទេសជាពិសេសនៅរដ្ឋធានីឡាហាវ៉ាននៃប្រទេសកុម្មុយនីសផ្ដាច់ការមួយនេះដែលជាលើកដំបូងក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះបាតុករបានស្រែកទាមទារថែមទៀត
ដោយថ្កោលទោសការគៀបសង្កត់ជិះជាន់ពីសំណាក់របបកុម្មុយនីសហើយថ្កោលទោសទៀតចំពោះការមិនគិតគូរជីវភាពរស់នៅរបស់ប្រជាជនដែលប្រជាជនកំពុងជួបវិបត្តិស្បៀងនឹងថ្នាំពេទ្យខណៈប្រទេសធ្លាក់ក្នុងការរាតត្បាតនៃជំងឺ COVID-19 បណ្ដាញផ្សាយព័ត៌មានអន្តរជាតិជាច្រើនបានចុះផ្សាយថាបាតុកម្មចូលដល់ថ្ងៃទី4ហើយនៅថ្ងៃនេះគឺនៅតែបន្តរីករាលដាលនៅពាសពេញប្រទេសទោះជារងការវាយបង្ក្រាបពីកម្លាំងប៉ូលីសក៏ដោយបណ្ដាលឲ្យស្លាប់បាតុកម្មម្នាក់និងរបួសជាច្រើនអ្នកតែនេះជាចលនារបស់មហាប្រជាជនដែលជាផែនការមួយទាមទារឲ្យបញ្ចប់របបម៉ាក់ស៊ីសផ្ដាច់ការមួយនេះ Erika Guevara Rosa នាយកអង្គការលើកលែងទោសអន្តរជាតិ Amnesty International ដែលប្រចាំការនៅប្រទេសមិចស៊ិកបានបញ្ចេញសេចក្តីរាយការណ៍នៅលើបណ្ដាញសង្គម Twitter ថាបាតុករជាច្រើនបានរងរបួសដោយសារការវាយបង្ក្រាបការចាប់ខ្លួនហើយអ្នកកាសែតក៏រងការវាយបង្ក្រាបផងដែរពីសំណាក់ប៉ូលីសការពាររបបកុម្មុយនីសតាមការឲ្យដឹងរបស់អ្នកស្រី Erika Guevara Rosa អាជ្ញាធរគួយបាចាប់ផ្ដើមដាក់ពង្រាយកងទ័ពហើយនៅពេលនេះអ្នកស្រី Erika Guevara Rosa បានហៅការតវ៉ារបស់ពលរដ្ឋគួយបាថាជាថ្ងៃប្រវត្តិសាស្ត្រមួយនៃរបបកុម្មុយនីសនៅគួយបានេះទោះជាបែបនេះក្តីនៅលើបណ្ដាញសង្គមចលនាបះបោរប្រឆាំងរបបផ្ដាច់ការមួយនេះក៏មានសកម្មភាពពុះកញ្ជ្រោលខ្លាំងដែរពលរដ្ឋដែលមិនបានចេញដើរតាមដងវិថីពួកគេក៏បានបញ្ចេញរូបភាពនិងសារទាមទារឲ្យក្បាលម៉ាស៊ីនកុម្មុយនីសបញ្ចប់របបផ្ដាច់ការរបស់ខ្លួនហើយផ្ដល់សេរីភាពទៅឲ្យប្រជាជនក្នុងស្ថានភាពប្រឈមនឹងកំហឹងរបស់ប្រជាជនប្រធានាធិបតី Miguel Díaz-Canel បានអំពាវនាវឲ្យក្រុមអ្នកបដិវត្តនៃបកកុម្មុយនីសគួយបាចុះតាមដងផ្លូវដើម្បីប្រឆាំងនឹងពួកបាតុករដែលលោកចាត់ទុកថាជាអ្នកប្រឆាំងបដិវត្តឬហៅថាពួកប្រតិកិរិយាលោកប្រធានាធិបតីគួយបារូបនេះបានចោទបាតុកម្មនៅគួយបាពេលនេះថារៀបចំដោយមនុស្សមួយក្រុមប្រឆាំងនឹងបដិវត្តនិងក្រុមអ្នកស៊ីឈ្នួលដែលរដ្ឋការសហរដ្ឋអាមេរិកជាអ្នកផ្ដល់មូលនិធិដើម្បីឲ្យមានព្រឹត្តិការណ៍នេះកើតឡើងតែសហរដ្ឋអាមេរិកបានព្រមានលោក Miguel Díaz-Canel ចំពោះការប្រើអំពើហិង្សាប្រឆាំងនឹងក្រុមបាតុករអហិង្សាបាតុកម្មទាមទារបញ្ចប់របបកុម្មុយនីសផ្ដាច់ការនៅគួយបាបានអង្រួនពិភពលោកមេដឹកនាំពិភពលោកបានបង្ហាញការគាំទ្ររបស់ខ្លួនដល់ពលរដ្ឋគួយបាដែលបានធ្វើបាតុកម្មតវ៉ានៅទូទាំងប្រទេសចាប់តាំងពីថ្ងៃអាទិត្យទី11ខែកក្កដាមករដ្ឋមន្ត្រីការបរទេសសហភាពអឺរ៉ុបលោក Joseph Borrell ដែលតំណាងឲ្យប្រទេសចំនួន27នៅអឺរ៉ុបបានជំរុញឲ្យរដ្ឋាភិបាលគួយបាទទួលយកការទាមទាររបស់ប្រជាជនគួយបាអភិបាលក្រុង Miami រដ្ឋ Florida សហរដ្ឋអាមេរិកបានអំពាវនាវឲ្យរដ្ឋការរបស់លោកប្រធានាធិបតី Joe Biden ដឹកនាំកិច្ចប្រឹងប្រែងជាអន្តរជាតិមួយដើម្បីជួយដល់ប្រជាជនគួយបាដែលកំពុងទទួលរងការឈឺចាប់ក្រោមការដឹកនាំដ៏យូរអង្វែងនៃរបបកុម្មុយនីសនៃប្រទេសដែនកោះមួយនេះជាង50ឆ្នាំមកហើយលោក Marco Rubio សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅរដ្ឋ Florida បានហៅបាតុកម្មនេះថាជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៅគួយបាលោកប្រកាសគាំទ្រនិងសរសើរប្រជាជនគួយបាលោក Marco Rubio បានសម្ដែងជំហរដូចនេះនៅក្នុងលិខិតមួយរបស់លោកផ្ញើជូនប្រធានាធិបតី Joe Biden លោកក៏បានស្នើឲ្យលោកប្រធានាធិបតី Biden ជួយគាំទ្រស្មារតីរបស់ប្រជាជនគួយបាចំណែកប្រធានាធិបតីមិចស៊ីកូលោក Andre Manuel Lopez Obrador បានហៅការបះបោររបស់ប្រជាជនគួយបាក៏ចេញពីការអត់ឃ្លានក្រោមទណ្ឌកម្មរបស់សហរដ្ឋអាមេរិកលោកបានទាមទារឲ្យសហរដ្ឋអាមេរិកលុបចោលការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសគួយបាដែលមានអាយុកាល5ទសវត្សរ៍មកហើយនេះដោយឡែកប្រទេសរុស្ស៊ីដែលជាខ្នងបង្អែកដ៏ធំនៃរបបកុម្មុយនីសគួយបាបានព្រមានកុំឲ្យមានការចូលជ្រៀតជ្រែកណាមួយពីបរទេសតាមរយៈសេចក្តីប្រកាសព័ត៌មានពីក្រសួងការបរទេសគឺរដ្ឋាភិបាលរុស្ស៊ីបានចេញមុខគាំទ្ររបបនៅគួយបាដោយបញ្ជាក់ថារុស្ស៊ីមិនអាចទទួលយកបានទេនៅការលូកដៃរបស់បរទេសចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់គួយបាមហាអំណាចរុស្ស៊ីនិយាយបែបនេះគឺទំនងសម្ដៅទៅលើសហរដ្ឋអាមេរិកដែលមហាអំណាចមួយនេះកំពុងរកបទអន្តរាគមន៍ដោយមានការផ្លាស់ប្ដូរនៅគួយបាតាមព័ត៌មានចុងក្រោយរុស្ស៊ីមានផែនការបញ្ជូនកងទ័ពដើម្បីជួយការពារសណ្ដាប់ធ្នាប់និងទ្រទ្រង់របបសម្ព័ន្ធមិត្តរបស់ខ្លួននៅរដ្ឋធានីឡាហាវ៉ានលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh
យើងខ្ញុំសូមជូនពរលោកអ្នកនាងឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា